ចាយើងបានជួបគ្នាទៀតហើយលោកគ្រូចាសុខសប្បាយទេណាចាអញ្ចឹងខ្ញុំសួរថានៅពេលថ្ងៃហើយនៅពេលយប់យើងមើលទៅពេលថ្ងៃហ្នឹងគឺមើលឃើញច្បាស់ដល់ពេលយប់មើលទៅឃើញព្រាព្រាលុយថាមិនកត់សង្កត់ថាឃើញថាមានពណ៌អីទេចាពិតមែនទេលោកគ្រូបាទហ្នឹងហើយពេលថ្ងៃខ្ញុំមើលទៅឃើញពណ៌ច្បាស់តែពេលយប់មើលទៅដូចជារឿងព្រាព្រាអញ្ចឹងលោកគ្រូមានតែចាប់អារម្មណ៍ទៀតទេថានៅពេលថ្ងៃពេលដែលលោកគ្រូមើលផ្ដោតទៅលើតែរូបភាពមួយតើរូបភាពដែលនៅជុំវិញលោកគ្រូតើលោកគ្រូអាចមើលឃើញរបស់ពណ៌របស់វាហ្នឹងដែរឬទេបើតាមខ្ញុំដូចខ្ញុំអត់សូវដែរចាប់អារម្មណ៍ដែរប៉ុន្តែបើសិនជាខ្ញុំមើលទៅកន្លែងណាមួយអញ្ចឹងឃើញពណ៌អាហ្នឹងច្បាស់អាណាដែលខ្ញុំអត់ចាប់អារម្មណ៍នៅគៀនគៀនផ្នែកមើលដូចជាឃើញតែរៀងអញ្ចឹងមិនថាអត់ថាបានចាប់អារម្មណ៍ទេបាទអត់ឃើញឃើញតែរៀងអញ្ចឹងហេតុអីគេបានមើលឃើញតែរៀងលោកគ្រូខ្ញុំបើតាមខ្ញុំគិតខ្ញុំគិតថាវាជាមកពីអាំងតង់ស្ទេពលឺវាអង្គស្ទេពលឺដែលចូលផ្នែកហ្នឹងវាខុសគ្នាចាអញ្ចឹងគ្រូគិតថាមកពីអង្គតង់ស៊ីតេចូលទៅផ្នែកអញ្ចឹងចាអញ្ចឹងដើម្បីឲ្យដឹងច្បាស់តើលោកគ្រូអាចចូលរួមអនុវត្តជាមួយខ្ញុំបានទេណាមែនដឹងថាបាទខ្ញុំចង់ដឹងដែរអញ្ចឹងខ្ញុំមានការពិសោធន៍មួយអញ្ចឹងមុនខ្ញុំធ្វើការពិសោធន៍ខ្ញុំធ្វើការណែនាំដល់លោកគ្រូចាចាមុនដំបូងហ្នឹងលោកគ្រូធ្វើយកដៃបាត់ផ្នែកខាងឆ្វេងចាបាត់ផ្នែកខាងឆ្វេងរួចលោកគ្រូសម្លឹងមើលទៅអសរអិចចាលើក្តារខៀននេះចាផ្ដោតអារម្មណ៍ទៅលើអសរអិចហ្នឹងតបមកគឺខ្ញុំទាញយកប៊ិចហ្នឹងគឺទាញចេញពីផ្នែកខាងឆ្វេងនៃខ្លួនលោកគ្រូមកបន្តិចម្ដងបន្តិចម្ដងចានៅខ្លួនលោកគ្រូហើយខ្ញុំសួរលោកគ្រូថាតើគឺលោកគ្រូមានការសង្កេតឃើញមានអីប្រែប្រួលយ៉ាងម៉េចខ្លះបន្តិចម្ដងនៅចំពោះមុខលោកគ្រូហ្នឹងណាចាតើមានឃើញអីប្រែប្រួលយ៉ាងម៉េចអីយ៉ាងម៉េចនឹងលោកគ្រូចាំធ្វើការបកស្រាយប្រាប់ខ្ញុំចាអញ្ចឹងយល់បានទេលោកគ្រូចាអញ្ចឹងនោះគឺជាការភាពដំណើរការយើងអនុវត្តចាអញ្ចឹងលោកគ្រូយល់បានពីដំណើរការហ្នឹងហើយចាអញ្ចឹងលោកគ្រូចាប់ផ្ដើមធ្វើការអនុវត្តតាមការណែនាំអញ្ចឹងដំបូងយើងបាត់ផ្នែកហើយសម្លឹងទៅលើអសរអិចចាហើយខ្ញុំគឺទាញយកបិចមួយដែលទាញចេញពីផ្នែកខាងឆ្វេងនៃខ្លួនលោកគ្រូចាអញ្ចឹងលោកគ្រូចាំសង្កេតមើលតើបានឃើញអីប្រែប្រួលខ្លះហើយខ្ញុំចាប់ផ្ដើមរំកិលបន្តិចម្ដងបន្តិចម្ដងចាអញ្ចឹងលោកគ្រូបានឃើញយ៉ាងម៉េចបាទខ្ញុំចាប់ផ្ដើមឃើញបិចអីចាប៉ិនអត់ដឹងបិចពណ៌អីផងមកឃើញពណ៌យ៉ាងម៉េចដែរលោកគ្រូអត់ឃើញអត់ឃើញទៀតបាទនេះឃើញខ្ញុំឃើញពណ៌ក្រហមឃើញពណ៌ក្រហមច្បាស់ទេលោកគ្រូរៀងដូចព្រាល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 អញ្ចឹងខ្ញុំកាត់បន្តិចម្ដងទៀតបាទរៀងនៅព្រាលព្រាលចាលោកគ្រូមើលឃើញច្បាស់ហើយបាទចាប់ផ្ដើមឃើញពណ៌ក្រហមពណ៌ក្រហមច្បាស់ពណ៌ក្រហមបាទមកដល់កន្លែងនេះបាទនៅឃើញច្បាស់ទេបាទច្បាស់ច្បាស់បាទចាចឹងលោកគ្រូមើលឃើញច្បាស់ណាបាទអូនេះឃើញច្បាស់ហ្មងលោកគ្រូឃើញពណ៌បាទឃើញពណ៌ក្រហមច្បាស់ហ្មងចាឃើញទាំងរូបរាងឃើញទាំងពណ៌ច្បាស់តាមហ្នឹងចាបាទនៅឃើញពណ៌អូប៉ុន្តែចាប់ផ្ដើមព្រាលព្រាលអញ្ចឹងទីតាំងកន្លែងនេះគឺលោកគ្រូមើល
បាទរីឃើញព្រាពលណ៌វកិញំហមានពៀពៀលចាវាព្រាលវាលែងច្បាស់ហើបយាទបាទចាបាទនៅឃើញពណ៌កំហមពៀពៀលបាទបាត់ពណ៌ហើយដល់ទីតាំងនេះគឺបាត់ពណ៌តែម្ដងបាទឃើញតែរូបរាងឃើញតែតម្រងរូបរាងបិចទេបាទបាទនៅឃើញរូបរាងព្រាលព្រាលបិចបាទបាត់ហើយបាត់មកដល់កន្លែងនេះគឺបាត់បាទរូបរាងតែម្ដងហើយបាត់ទាំងបិចពណ៌បិចទៀតបាទបាទចាអញ្ចឹងគឺបាត់រូបរាងទាំងអស់បាទចាមិនមែនយើងបានអនុវត្តរួចហើយអញ្ចឹងខ្ញុំមានគូរូបមួយដាក់នៅលើក្តារខៀនចានេះគឺជាតម្រងចាតម្រងផ្នែកអញ្ចឹងផ្នែកយើងមើលឃើញរូបភាពគឺដោយសារវាមានស្រទាប់រ៉េទីនចានៅក្នុងផ្នែករបស់យើងចាហើយនេះគឺជាស្រទាប់ស្រទាប់រ៉េទីនហើយខ្ញុំបានបង់លេខនៅលើស្រទាប់រ៉េទីនចាមានលេខ6លេខ4លេខ1លេខ3លេខ2លេខ5និងលេខ7ហើយមិនមែនខ្ញុំបានយកបិចយកទៅដាក់នៅផ្នែកខាងឆ្វេងនៃដងខ្លួនរបស់លោកគ្រូហើយខ្ញុំបានរំកិលបិចនឹងចាបន្តិចម្ដងបន្តិចម្ដងហើយលោកគ្រូថាឃើញរូបរាងបិចនឹងរាងព្រាលព្រាលអញ្ចឹងអានៅពេលដែលលោកគ្រូមើលឃើញបិចព្រាលព្រាលនឹងបានន័យថាវាបានចាំងមកលើនៅចំណុចណាមួយនៅលើស្រទាប់រ៉េទីនចាបន្តមកខ្ញុំបានរំកិលវារហូតមកដល់នៃចាំពីមុខរបស់លោកគ្រូលោកគ្រូបានឃើញទម្រង់បិចច្បាស់លាស់ហើយក៏បានឃើញពណ៌របស់បិចនឹងច្បាស់លាស់អញ្ចឹងគឺបានវាមកចាំងនៅលើស្តុបរ៉េទីននៅត្រង់ចំណុចលេខ1បាទក្រោយមកគឺខ្ញុំបានរំកិលបិចនឹងបន្តមកទៀតចាំរំកិលបន្តិចដល់បន្តិចម្ដងលោកគ្រូថាមើលបិចនឹងលែងឃើញពណ៌ច្បាស់ឬព្រីព្រីលអញ្ចឹងគឺវាបានចាំងមកលើនៅចំណុចណាមួយនៅលើស្តុបរ៉េទីននឹងដដែលហើយខ្ញុំបានរំកិលដល់ទីបញ្ចប់គឺលោកគ្រូថាមើលលែងឃើញតែម្ដងចាអញ្ចឹងគឺខ្ញុំចង់ដឹងពីកំណត់របស់លោកគ្រូទៅលើនឹងយកយ៉ាងដូចម្ដេចអញ្ចឹងខ្ញុំមានរូបភាពមួយទៀតដែលបានគូនៅលើក្តារខៀនហើយលេខនេះគឺលេខដូចតែនៅលើរូបទី1អញ្ចឹងដែរចាអញ្ចឹងលោកគ្រូគាត់ថាភាពដែលលោកគ្រូមើលឃើញតម្រង់បិចតាចូលនៅក្នុងលេខណាហើយមើលឃើញញែកពណ៌ច្បាស់ហើយរូបភាពបិចនឹងច្បាស់ចូលទៅក្នុងលេខណាអញ្ចឹងលោកគ្រូអាចបង្ហាញបានទេបាទបាទអញ្ចឹងតាមរយៈការពិសោធន៍មិញដែលអ្នកគ្រូបានដាក់បិចហ្នឹងគឺបើសិនជាតាមខ្ញុំគិតពេលដែលអ្នកគ្រូរំកិលបិចមកដំបូងបាទនៅពេលដែលខ្ញុំចាប់ផ្ដើមទៅឃើញដំបូងគឺនៅចំណុចទី6បាទពេលហ្នឹងគឺខ្ញុំឃើញរូបរាងវាប៉ុន្តែអត់ទាន់ឃើញពណ៌ឯងចា៎បាទហើយបើសិនបើអ្នកគ្រូរំកិលឡើងមកលើទៀតមិញហ្នឹងខ្ញុំចាប់ផ្ដើមឃើញពណ៌អញ្ចឹងពេលដែលខ្ញុំប្រាប់អ្នកគ្រូថាខ្ញុំឃើញពណ៌ហ្នឹងគឺមានន័យថាខ្ញុំគិតថាប្រហែលទៅចំណុចលេខ4ចា៎ចា៎ហើយអ្នកគ្រូបានថាពេលដែលរំកិលមកត្រង់ចំពីមុខនេះគឺចំលេខ1អញ្ចឹងលេខ1ហ្នឹងគឺជាចំណុចដែលខ្ញុំឃើញពណ៌ច្បាស់ជាងគេហើយចា៎បាទហើយនៅពេលដែលអ្នកគ្រូរំកិលបន្តទៀតបាទលេខ3លេខ2អញ្ចឹងខ្ញុំនៅឃើញពណ៌ដដែលចា៎ប៉ុន្តែដល់ពេលដែលអ្នកគ្រូរំកិលមកផ្នែកមួយចំហៀងទៀតនៃផ្នែកបាទគឺខ្ញុំគិតថាចំណុចលេខ5នេះគឺខ្ញុំអត់នៅមានតែអត់ឃើញពណ៌ច្បាស់ទេគឺនៅឃើញពណ៌រៀងព្រាលៗចា៎បាទតែដល់ពេលដែលអ្នកគ្រូរំកិលបន្តទៀតគឺដល់ចំណុចលេខ7នេះគឺខ្ញុំឡើងឃើញពណ៌ហើយខ្ញុំឃើញតែរូបរាងឯងបាទហើយនៅពេលដែលអ្នកគ្រូរំកិលទៀតគឺមានន័យថាខ្ញុំ
លែងឃើញតែម្ដងអញ្ចឹងបាត់រូបរាងបាត់រូបរាងតែម្ដងចាអញ្ចឹងលោកគ្រូឆ្ងល់តាមមូលហេតុអីបានឃើញលេខ6ឃើញមិនច្បាស់លេខ1ឃើញច្បាស់ឃើញអីអញ្ចឹងណាចាអញ្ចឹងខ្ញុំសូមបញ្ជាក់ទាញសន្តានមកថាក្រោយពេលយើងធ្វើការអនុវត្តហើយការបញ្យលនេះការភាពដែលដំបងដែលមើលរូបរាងដែលមិនច្បាស់ឃើញតែតម្រងរូបរាងបិចអញ្ចឹងនៅផ្នែកខាងកែមនេះចាដែលយើងថាតំណាងថាជាសតរេទីនហើយខ្ញុំបានបង់លេខចាស់លេខ7ហ្នឹងលេខ6អញ្ចឹងផ្នែកខាងកែមនេះគឺជាតំបន់មួយដែលវាសម្បូរទៅដោយកោសិកាម្យ៉ាងដែលគេឲ្យឈ្មោះថាជាកោសិកាដំបងចាអញ្ចឹងតួនាទីរបស់កោសិកាដំបងនេះឯងគឺវាមានតួនាទីចាប់រស់នឹងពណ៌ខ្មៅហើយនឹងពណ៌ចាពណ៌សបាទចំណែកឯផ្នែកដំបងដែលលោកគ្រូថាមើលឃើញច្បាស់អញ្ចឹងចូលមកលេខ4លេខ1លេខ3លេខ2ដែលឃើញច្បាស់មែនទែននេះចាអញ្ចឹងដំបងនេះដែលយើងថាជាដំបងដែលយើងតាំងនៅលើនេះដែលជាសតបរេទីនអញ្ចឹងក្នុងផ្នែកកណ្ដាលនេះគឺជាសម្បូរទៅដោយកោសិកាកោនអញ្ចឹងកោសិកាកោននេះគឺវាមានតួនាទីក្នុងការរស់នៅចាប់ពណ៌បានច្បាស់បានល្អអញ្ចឹងយើងទាញសន្និដ្ឋានមកផ្នែកដែលយើងមើលឃើញពណ៌ច្បាស់គឺតំបន់ដែលសម្បូរទៅដោយកោសិកាកោននៃផ្នែកកណ្ដាលនៃភ្នាសចានេះរ៉េទីនចាគឺលេខ1លេខ3លេខ2រីឯផ្នែកនៃកែមកែមនេះចាគឺវាសម្បូរទៅដោយកោសិកាដំបងដែលស្ថិតនៅលើនៃសតបរ៉េទីនអញ្ចឹងហើយបានជាលោកគ្រូមើលរូបភាពចាមិនច្បាស់ចាអញ្ចឹងមានន័យថាលេខ6និងលេខ7ហ្នឹងវាសម្បូរកោសិកាដំបងដែលខ្ញុំឃើញតែរូបរាងចាចាហើយអានៅប្រឡោះកដានេះលេខ5 2 3 1 4ហ្នឹងគឺវាសម្បូរកោសិកាកោនចាបាទខ្ញុំឃើញពណ៌ច្បាស់បាទអញ្ចឹងមិញដែលខ្ញុំថាខុសយើងអត់អាចឃើញពណ៌ដោយសារពលឺហ្នឹងអញ្ចឹងហើយជាការភ័ន្តច្រឡំរបស់ខ្ញុំអីអញ្ចឹងហ៎បាទអញ្ចឹងការដែលយើងឃើញពណ៌ច្បាស់ហ្នឹងគឺបាទដោយសារតែកោសិកាកោននេះអញ្ចឹងអាផ្នែកនៅជំហៀងផ្នែកដែលយើងមើលឃើញទៅរូបរាងហ្នឹងដោយសារវាមានកោសិកាដំបងអីអញ្ចឹងចាអញ្ចឹងមិញហ្នឹងខ្ញុំច្រឡំហើយចាអញ្ចឹងការមើលឃើញច្បាស់ហ្នឹងគឺវាត្រូវការតម្រូវនឹងការអង្ដងចិត្តនៃពលិដែរក៏ប៉ុន្តែចាំបាច់នោះគឺសម្បូរទៅដោយកោសិកាកោនចាកោសិកាកោនមិញហ្នឹងគឺយើងឃើញខ្ញុំគិតថាពលិវាដូចគ្នាទេចាបាទវាត្រូវការពលិបាទមានពលិដូចគ្នាទេអញ្ចឹងវាអត់ខុសគ្នាទេអញ្ចឹងវាខុសគ្នាដោយវត្តមានរបស់កោសិកាចាបាទ